សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញទៅដល់រដ្ឋធានីណៃពីដោសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាប្រកបដោយសវត្តភិបកាលពីវេលាម៉ោង9និង25នាទីព្រឹកម៉ោងនៅរដ្ឋធានីណៃពីដោត្រូវនឹងម៉ោង9និង55នាទីម៉ោងនៅព្រះរាជាណាចក្រកម្ពុជាថ្ងៃទី7មករានេះសម្រាប់ដំណើរបំពេញទស្សនកិច្ចកាងាររយៈពេល2ថ្ងៃនៅរដ្ឋធានីណៃពីដោសាធារណរដ្ឋសហភាព មីយ៉ាន់ម៉ានៅអកាសយេនឋានអន្តរជាតិណៃពីដោវត្តមាននៃការអញ្ជើញមកដល់របស់សម្តេចដឹកជោនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាត្រូវបានការធ្វើគីវរៈកិច្ចស្វាកម្មយ៉ាងស្និទ្ធស្នាលរវាងតេបំផុតពីឯកឧត្តមអូវនាមមួយងល្វីនរដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាឯកឧត្តមអភិបាលរដ្ឋធានីណៃពីដោឯកឧត្តមឈូកប៊ុនណា ឯកអគ្គរដ្ឋទូតវិសាម៉ាញ់នឹងបញ្សមត្ថភាពនៃប្រទេសរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាព្រមទាំងវត្តមានឯកឧត្តមលោកជំទាវជាអិសរៈជនជនខ្ពស់រដ្ឋបាលរដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ានិងអិសរៈជនការទូតរបស់ប្រទេសរាជាណាចក្រកម្ពុជាជាច្រើនរូបទៀតនៅអាកាសយានដ្ឋានអន្តរជាតិនៃពីដាវនោះដែរសម្តេចឯកឧត្តមនាយករដ្ឋមន្ត្រីប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានអញ្ជើញជាអធិបតីដឹកគាំពងខ្ពស់ក្នុងពិធី ប្រកលទទួលអํานວຍមនុស្សធម៌សัมភិរិយបរិខាវិជ្ជសាចំនួន9មុខដែលជាអํานວຍមនុស្សធម៌ដល់ថ្លៃថ្លាបំផុតរបស់រាជរដ្ឋាភិបាលនិងប្រជាជននៃប្រជាជាតិកម្ពុជាជូនចំពោះរដ្ឋបាលរដ្ឋនិងប្រជាជននៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាអํานວຍមនុស្សធម៌ទាំង9មុខនោះរួមមាន1ម៉ាសចំនួន3លានម៉ាស2ម៉ាសអិន95ចំនួន200ពាន់3វែនតាកាពីចំនួន100ពាន់4 សម្ភារបំពេកសวัสดิภาพចំនួន30,000របាំងការពារមុខចំនួន30,000ស្បែកជើងកវែងចំនួន3,000ម៉ាស៊ីនចំនួនដល់ការដកដងថាមចំនួន50គ្រឿង 8ម៉ាស៊ីនតាមដានសัญญาជីវិតចំនួន50គ្រឿងនិង9ម៉ាស៊ីនផលិតអុកស៊ីហ្សែនស្វ័យប្រវត្តចំនួន50គ្រឿងពិធីប្រកលទទួលអํานวยមនុស្សធម៌សัมភិរិយបរិខាវិជ្ជាសចំនួន9មុខដែលជាអํานวยមនុស្សធម៌ដល់ថ្លៃថ្លាបំផុតរបស់រាជរដ្ឋាភិបាលនិងប្រជាជននៃប្រទេសឥជាណាចកកម្ពុជាជូនចំពោះរដ្ឋបាលរដ្ឋនិងប្រជាជននៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាត្រូវបានប្រារព្ធធ្វើឡើងរវាងសម្តេចអគ្គមហាស ena បដិដីជោហ៊ុនសែន នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងអៃកូដំអវណ្ណាមួនលវិញរដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ា គូបញ្ជាក់ដែរថារដ្ឋរដ្ឋាភិបាលកម្ពុជាបានផ្ដល់ជំនួយមនុស្សធម៌ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 ជូនចម្ពោះរដ្ឋាភិបាលនិងប្រជាជននៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាចំនួន2លើកមកហើយក្នុងលើកទី1ត្រូវបានផ្ដល់ជូនការពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020លើសម្ភារៈបរិក្ខារវិទ្យាសាស្ត្រចំនួន12មុខក្នុងនោះរួមមាន1ម៉ាស់ចំនួន2លាន2ម៉ាស់ក្រណាត់ចំនួន100,000 3 ម the ៉ាសអិន95ចំនួន 20000, 4វ៉ែនតាកាពីចំនួន 20000, 5សំលៀកបំពាក់កាពីមួយឈុតចំនួន 20000, 6ឧបករណ៍វាស់កម្ដៅចំនួន500គ្រឿង, 7របាំងកាពីមុខចំនួន 20000, 8ម៉ាស៊ីនចំួយដល់ការដកដង្ហើមចំនួន20គ្រឿង, 9ម៉ាស៊ីនតាមដានសញ្ញាជីវិតចំនួន20គ្រឿង, 10ម្សៅថ្នាំបាញ់សំឡាប់មេរោគ25គីឡូក្រាមក្នុងមួយធុងចំនួន500ធុង 11ស្បែកជើងកវែងចំនួន1000និង12ទឹកស្ប៊ូលាងដៃចំនួន2000និងលឹកទី2ត្រូវបានផ្ដល់ជូនការពិធីថ្ងៃទី19ខែសីហាឆ្នាំ2021រួមមានថវិកា200000ដុល្លារអមេរិកនិងសម្ភារៈបរិខារវិជ្ជាសាស្ត្រមួយចំនួនទៀតរួមមានម៉ាសចំនួន3លៀនឧបករណ៍តែរหัสចំនួន500000សំលៀកបំពាក់សុវត្ថិភាព PPE ចំនួន2000 ឈុតម៉ាស៊ីនផលិតអុកស៊ីហ្សែនស្វ័យប្រវត្តចំនួន100គ្រឿងម៉ាស៊ីនចំនួនដង្ហាមចំនួន20គ្រឿងនិងម៉ាស៊ីនតាមដានសញ្ញាជីវិតចំនួន20គ្រឿងជាមួយគ្នានេះកាកបាទក្រហមកម្ពុជាក៏បានឧបត្ថម្ភថវិកាចំនួន100,000ដុល្លារអាមេរិកជូនដល់កាកបាទក្រហមមីយ៉ាន់ម៉ាផងដែរសូមបញ្ជាក់ថាតាមកម្មវិធីដែលបានក្រុងຕົកសម្រាប់ដំណើរបំពេញទស្សនកិច្ចកាងេនេះដែរសម្តេចឯកឧត្តមរដ្ឋមន្ត្រីនឹងធ្វើជំនួបពិភាក្សាចំអៀតនិងបើកកិច្ចប្រជុំកម្ពុជាធ្វេភីកីជាមួយអៃកូដា មីនអងឡាំងប្រធានក្រមព្រឹក្សារដ្ឋបាលរដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ានាវេលារសៀលថ្ងៃទី7មករានៅទីស្តីការក្រមព្រឹក្សារដ្ឋបាលរដ្ឋក្នុងរដ្ឋធានីណៃពីដោនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាចំពោះពលរដ្ឋមានពឺស្ដានៃជំនួបកម្ពុររវាងស្មដែលដៃជោនាយករដ្ឋមន្ត្រីជាមួយឯកឧត្តមមីនអងឡាំងប្រធានក្រមព្រឹក្សារដ្ឋបាលរដ្ឋ នៅសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាអ្នករាយការណ៍ព័ត៌មានពិសេសអគ្គនាយកដ្ឋានទូតទូទៅជាតិកម្ពុជាបានបដលជូនទូតទេសនិកជនតាមដានទេសនានៅពេលទទួលបានព័ត៌មានក្រៅបញ្ចប់ចំនួនកំពូល